ជាពិសេសគឺតតគ្នាថាព្រះអង្គជិះព្រះអង្គចំមានរិទ្ធបារមីខ្លាំងពូកែដូចជាពេលនេះជាដើមមនុស្សម្នាទាំងនេះគឺសតសង្ឃជាអ្នកទេសចរមកពីបណ្ដាខេត្តក្រុងគ្រប់ទិសទីទូទាំងប្រទេសដែលបានធ្វើដំណើរមកកាន់ទឹកដីដ៏ពិសិដ្ឋមួយនេះ ដោយសារតែបុព្វបុរសខ្មែរយើងបានបន្សល់ទុកនូវមរតកដ៏មានតម្លៃនេះមិនអាចកាត់ថ្លៃបានដូច្នេះយើងកូនខ្មែរគ្រប់រូបគួរគប្បីថែរក្សាការពារឲ្យបានគង់វង្សដើម្បីបន្សល់ទុកឲ្យនៅកូនចៅជំនាន់ក្រោយៗទៀតដោយសារតែពេលវេលាខ្លីខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានទស្សនារបស់លោកអ្នកនិងការគាំទ្រកម្មវិធីទេសចរណ៍និងការអភិវឌ្ឍន៍នេះរហូតមកខ្ញុំសូមសន្យាថានឹងរករំលីឋានផ្សាយជាច្រើនទៀតមកជូនទស្សនិកជនជាបន្តទ